បាទ សួស្តីគ្នា អញ្ចឹងយើងមកជួបគ្នាតាក់ទងជាមួយនឹង accessory តាក់ទងជាមួយនឹង audio វិញម្ដង បាទ គ្នាយើងកន្លងមកតែងតែឃើញមានតាក់ទងជាមួយនឹង audio converter បាទ មានច្រើនប្រភេទមែនតើ បាទ វាមានមុខងាររបស់វាផ្សេងគ្នាណា សម្រាប់គ្នាយើងដែលប្រើជាមួយនឹង headset ឬមួយក៏ប្រើតាក់ទងជាមួយនឹងក្បាលបំបែកមាន speaker ផ្សេងបាទយើងត្រូវប្រើជាមួយនឹង converter ផ្សេងគ្នាឥឡូវខ្ញុំនិយាយដល់ប្រភេទនេះប្រភេទនេះគ្នាយើងមើលក្បាលវា2ចូលមក1អញ្ចឹងក្បាល2ចូលមក1ហ្នឹងគឺមួយខាងយើងមានឃើញជាសញ្ញា mixer នេះសញ្ញា microphone mixer នេះសញ្ញាមួយទៀតគឺសញ្ញាកាសតែយើងអាចស្ដាប់បានអញ្ចឹងពីរហ្នឹងចូលមកតែមួយទេ ដែលភាគច្រើនគេយកទៅប្រើជាមួយនឹង computer desktop ដល់ desktop នេះយើងវាច្រើនមានរន្ធ2ដែលគេតម្រូវសម្រាប់កាសរបស់យើងហ្នឹងគឺមានរន្ធ2បំបែកតែគ្នាយើងមើលក្បាលវាខុសគ្នាណាអាមួយក្បាល3កាំអាមួយក្បាល4កាំអញ្ចឹងក្បាល4កាំវាមាន function របស់វា 2 បាទនេះគ្នាយើងមើលមើលក្បាល 3 កាំនិង 4 កាំ អញ្ចឹងយើងក៏មានតាក់ទងជាមួយនឹងក្បាលបំបែក2ចូលមក1វិញផងដែរមានន័យថាយើងដើរតែមួយឯងសម្រាប់អ្នកដែលប្រើជាមួយនឹងកុំព្យូទ័រ laptop ឬមួយក៏ទូរស័ព្ទអញ្ចឹងពេលយើងប្រើមួយ laptop ឬមួយក៏ទូរស័ព្ទយើងមានរន្ធដោតតែមួយឯងអញ្ចឹងយើងប្រើ headset បន្ទាប់មកចេញមកយើងមាន2បាទចេញមកវិញយើងមាន2វិញយើងមានកាសមួយចំហៀងហើយជាមួយ microphone មួយចំហៀងវិញ ចឹងសម្រាប់គ្នាយើងដែលប្រើកាសធំដែលមានក្បាល 2 ក្បាល headset 1 ហើយជាមួយនឹងក្បាលកាស1ហើយជាមួយនឹងក្បាល microphone 1 អញ្ចឹងយើងមានខ្សែពីរនេះយើងមានត្រឡប់ទៅត្រឡប់មកបាទឬមួយក៏គ្នាយើងចង់បានកាសប្រភេទដោតហើយស្ដាប់ទាំងពីរអានេះបំបែកមកសម្រាប់ស្ដាប់ទាំងពីរតែម្ដងអត់អាចនិយាយចូលបានទេប៉ុន្តែសម្រាប់បំបែកសលេងទៀតថាគ្នាយើងចង់បាន output ទៅ 2 speaker បាទយើងមានក្បាល converter ពី3 pole ទៅ 4 pole បាទ converter ខ្លះវា requirement របស់វាគឺ 3 pole អាចប្រើជាសលេង mic shot ឬមួយក៏ speaker shot អញ្ចឹងគ្នាយើងទៅប្រើក្បាលនេះឬមួយក៏គ្នាយើងមានក្បាល 2.5 និងក្បាល 3.5 converter អានេះគឺសម្រាប់ convert ត្រឡប់ទៅត្រឡប់មកបាទទំហំក្បាលរបស់វាខុសត្រូវគ្នាបន្តិចទេប៉ុន្តែបើសិនជា ឧបករណ៍ខ្លះវាត្រូវការតែម្ដងយើងអត់មានយើងអត់ដឹងថាភ្ជាប់មិនបានឬសូវសលេងទេបាទអញ្ចឹងជាពិសេសសម្រាប់គ្នាយើងដែលប្រើជាមួយនឹង sound card គឺត្រូវការវាមែនតើនេះខ្ញុំឧទាហរណ៍នេះគឺជា sound card បាទ sound card គឺវាមាន sound effect នៅក្នុងហ្នឹងកន្លែងនេះគឺ mic កន្លែងនេះគឺ echo យើងមើលតាក់ទងជាមួយនឹងក្បាលប្រើរបស់វានេះយើងមើល line 1 line 2 កន្លែងនេះ ឧបករណ៍ play charge បន្ទាប់មកយើងឃើញមាន 3 ដាច់ពីគ្នាតែម្ដងគឺ earphone speaker headset ហើយជាមួយនឹង mic អញ្ចឹង mic ជាមួយនឹង earphone speaker គឺប្រើ 3 pole ហើយជាមួយ headset គឺ 4 pole ដែលខ្ញុំបញ្ជាក់មិញគឺ headset គឺមាន 2 បើសិនតែគ្នាយើងប្រើក្បាលប្រភេទនេះបាទចេញមកមាន mic មួយ microphone មួយ គឺគ្នាយើងត្រូវយកមកដោតនៅត្រង់កន្លែង headset ប៉ុន្តែបើសិនជាគ្នាយើងមានតែ microphone ទេគ្នាយើងត្រូវមកដោតនៅទីនេះ បើសិនជាយើងមាន speaker ទេយើងត្រូវដោតនៅទីនេះអញ្ចឹងរបៀបប្រើរបស់វាមានតាមប្រភេទនៃការប្រើរបស់វាអញ្ចឹងបើអ្នកធ្លាប់ប្រើមួយ sound card គឺច្បាស់តែម្ដងគាត់អាចយល់បានពីរបៀបប្រើហើយជាមួយ requirement របស់ adapter ទាំងអស់ហ្នឹងបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូហ្នឹងបាទ